អះជំរាបសួរពុកម៉ែបងប្អូនបាទជំរាបសួរម៉ែដែរនេះម៉ែយប់នេះចង់សួរម៉ែពីសិល5ម៉ែខំរកថ្ងៃមានខំរក្សាសិល5ទេ ខំរក្សា ម៉ែខំរក្សាឥឡូវសិល5មានអីខ្លះម៉ែមើល សិល5ទី1ប្រាសចាកការកាប់សម្លាប់ អការកាប់សម្លាប់សត្វមានជីវិត សត្វមានជីវិត ហើយទី2 ទី2ប្រាសចាកយកទ្រព្យអ្នកដទៃមកធ្វើជារបស់ខ្លួន យោកុំលួចអាហ្នឹងកុំលួចយោត្រូវទី3 ទី3ប្រាសចាកការខុសផ្លូវភេទនិងការខុសសិលធម៌ អឺខុសសិលផ្លូវភេទបាទត្រូវទី4 ទី4ប្រាសចាកការភូតកុហក យើច្បាស់ណាស់ឥឡូវកុំមុនសួរអត់អត់នេះចិត្តលយចុះទី5 ទី5ប្រាសចាកការឈប់អូន ទី 5ប្រាសចាកការសែបសាឡាងទឹកសវឹង យោទឹកសវឹងទឹកមេរៃហ្នឹងណាមែនណាយើចំណាំណាស់ចេះឥឡូវឲ្យតាមដាប់ទៀតមិនខំទិញអីក៏មិនមិនច្បាស់មែនកុំមុនខ្ញុំសួរអត់ច្បាស់សោះ អត់ទេ អត់ទេ ចាំក្នុងចិត្ត យោឪលុយសិតចាំចិត្តទៀតឪចុះអញ្ចឹងមកឯងមើលមើលសួរខ្លួនឯងមើលរាល់ថ្ងៃមកឯងមានសម្រាប់សត្វទេ ខ្ញុំរសពថ្ងៃនេះបានប្រាសចាកការសម្លាប់សត្វ ហើយឈប់សម្លាប់ហើយមែនទេចុះទី2លួចរបស់គេមាននៅលួចអីទេ មិនដែលលួចអីទេ អូហើយទី3មានខុសផ្លូវភេទអីទេអត់ទេទី4ឥឡូវឈប់និយាយកុហកនៅ ឈប់និយាយកុហក ក៏មុននៅកុហកលេងកុហកចៅកុហកអីកុំកុហកមែនទេ ហ្នឹងហើយកុហកសមស្រប តែឥឡូវឈប់អស់ហើយអីឥឡូវកុហកសំសំស្របក៏ឈប់ដែរមែនទេ អឺ ឈប់អត់លះអស់ហើយទី5ម៉ែឯងមានដែលហូបស្រាទេ ដែលទេ ដែលទេអញ្ចឹងឥឡូវម៉ែឯងបានរក្សាសិល5រាល់ថ្ងៃបានបុណ្យច្រើនណាស់មែនណាជួយម៉ែឯងឲ្យមានដូចថាបានបុណ្យជាតិនឹងផងទៅជាតិក្រោយទៀតកើតជាមនុស្សជាទេវតាអញ្ចឹងណាមែនណាហើយចុះម៉ែឯងមានមានពាក្យពេចន៍អីបដៅបដាំទៅកូនចៅម៉ែឯងរឿងសិល5ហ្នឹងទេកូនចៅម៉ែឯងទាំងអស់គ្នា កូនចៅ តាំងពីកូនចៅខាងកូនម៉ែឯងចៅម៉ែឯងផ្ទាល់កូនចៅបងប្អូនយើងផ្សេងផ្សេងទៀតណា បងប្អូនទាំងអស់ដែលត្រូវជាញាតិសន្តាននឹងសូមរក្សាសិល5ឲ្យបានល្អ អូសូមរក្សាសិល5បាទសិល5ណា ហ្នឹងហើយ ម៉ែឯងឥឡូវពេលកាន់សិល5នៅផ្ទះដែលមានវិបដិសេរីអីទេ មានទេកូន អត់មានវិបដិសេរីថាសម្រាប់ជីវិតគេយករបស់គេគេពិបាកចិត្តដោយសារយើងអីទេមែនទេមានធ្វើទៀនវិញ អត់ទេ ហ្នឹងហើយអត់មានវិបដិសេរីទេមែនទេ ហ្នឹងហើយ អាដល់ពេលបើសិនជាយើងខុសសិល5ដូចជាសម្លាប់យើងមានវិបដិសេរីត្រង់ថាយើងយកជីវិតគេជីវិតគេថ្លៃណាមិនថាសត្វតូចសត្វធំហ៎ម៉ែ ហ្នឹងហើយ បាទហើយទី2យកទ្រព្យគេគេស្រឡាញ់របស់គេដែរមែនទេយើងទៅយករបស់គេមែនទេម៉ែ មែន បាទហើយខុសផ្លូវភេទគេស្រឡាញ់ដូចថាយើងហ្នឹងមានគេហួងហែងឬក៏អ្នកដទៃទៀតក៏គេមានគ្រូសាមានកូនគេហឹងហែងមានអីផ្សេងផ្សេងប្តីប្រពន្ធគេយើងទៅខុសអាហ្នឹងធ្វើឲ្យគេពិបាកចិត្តមែនទេម៉ែ ហ្នឹងហើយ បាទគេរងទុកអីទី4ក៏យើងនិយាយកុហកគេជឿយើងទៅគេកុហកទៅគេអត់ទុកចិត្តយើងឬក៏គេបាត់ប្រយោជន៍អីគេពីគេអញ្ចឹងណាដែលយើងយើងនិយាយកុហកគេហ៎ម៉ែ ហ្នឹងហើយ បាទហើយទី5យើងសេពសារាតែសេពសារាទៅអា4ខាងដើមនោះជួនកាលដាច់ទាំងអស់មនុស្សដែលសេពសារាមិនឃើញសត្វសម្លាប់ខ្លះមែនណាអាហើយអ្នកខ្លះទៅលួចទៀតដូចលួចស្វាយលួចអីហ៎លួចបេះស្វាយគេញ៉ាំអីនោះហើយជួនកាលអ្នកខ្លះចេញពីហាងផឹកហាងអីទៅដល់ស្រីមិនចឹងប្រុសប្រុសបាទ ហ្នឹងហើយ ហើយទៅដល់ផ្ទះក៏ហក់ប្រពន្ធដែរអឺហើយហ្នឹងតែតែសិលតែយើងសេពសារាមួយអា4ខាងដើមអាចដាច់ទាំងអស់ដោយមិនដឹងខ្លួនអញ្ចឹងមែនទេអញ្ចឹងម៉ែឯងអឺសង្ឃឹមថាបងប្អូនយើងនឹងកូនចៅបងប្អូនញាតិសន្តានទាំងអស់ហ្នឹងចាប់ផ្ដើមរក្សាសិលបន្តិចម្ដងបន្តិចម្ដងមែនទេមិនបានទាំងអស់ក៏ដោយតែបន្តិចម្ដងបន្តិចម្ដងម៉ែបាទព្រោះគាត់ព្រោះគាត់នៅធ្វើការរកស៊ីអញ្ចឹងវាមិនអាចបានភ្លាមទេតែបន្តិចម្ដងបន្តិចម្ដងទៅរំទៅចាស់ជរាអីទៅយើងអាចកាន់បានពេញមែនទេម៉ែបាទអញ្ចឹងតោះម៉ែអរគុណអញ្ចឹងជូនពរអីកូនចៅទេ ជូនពរកូនចៅទាំងអស់រក្សាសិល5បានប្រ ប្របីហើយរកស៊ីមានបានសុខភាពល្អ មានបានតាម សុចរិត តាមសុចរិតយឺចំណោមណាស់តោះម៉ែអរគុណជំរាបលា។